សូមលំអរកាយគោរពជម្រាបសួរបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីបាទយើងវិលត្រឡប់ជួបជាមួយនឹងរឿងរ៉ាវនៅលើបណ្ដាញសង្គម Facebook ទាំងអស់គ្នាបាទព័ត៌មានដែលមានចំណងជើងថាលោកគ្រូជំនាញកសិកម្មនេះណាថាទីផ្សារកសិផលរបស់លោកអុកញ៉ាលេងនវត្រាគឺទិញទំនិញពីប្រទេសថៃ មកវេចខ្ចប់ដាក់ឡូហ្គោរបស់ខ្លួនហើយប្រើប្រាស់តារាខ្មែរហើយចង់ដឹងព័ត៌មានពុស្ដាយ៉ាងណាមកតាមដានស្ដាប់ពុស្ដាទាំងអស់គ្នាថ្មីថ្មីនេះលោកគ្រូជំនាញផ្នែកខាងកសិកម្មមួយរូបគឺលោកនីណាដែលធ្លាប់តែនិយាយរិះគន់ត្រង់ត្រង់រឿងផ្នែកនៅក្នុងសង្គមបានលើកឡើងពីទីផ្សារកសិផលរបស់លោកអុកញ៉ាវ័យក្មេង អតីតពលករកូរ៉េមួយរូបដែលទំនងជាសម្ដៅទៅលើលោកអុកញ៉ាលេងនវត្រាតែម្ដងថាល្បិចនៃការរកស៊ីអុកញ៉ាអតីតពលករកូរ៉េមួយរូបបាទទិញទំនិញពីប្រទេសថៃតាមច្រករបៀងយកមកវេចខ្ចប់ដាក់ឡូហ្គោរបស់ខ្លួនដើម្បីបើកផ្សារកសិផលឬបើកម៉ាតហើយបានប្រើប្រាស់តារាខ្មែរមួយចំនួនដើរសុំឬជួលចំការឬកសិដ្ឋានខ្មែរ ថតផ្សព្វផ្សាយថាគាំទ្រផលិតផលខ្មែរអ្នកបានដឹងហើយថាប្រសិនបើគាត់ជួយបើសិនជាគាត់ជួយទិញទំនិញរបស់ខ្មែរពិតមែនមិនដឹងថាកសិករខ្មែរសប្បាយចិត្តយ៉ាងណានោះឡើយក្រោយពីបានលើកឡើងយ៉ាងដូចនេះក៏មានបងប្អូនមួយចំនួននៅតែមិនទាន់យល់ស្របចំពោះការយល់ឃើញរបស់លោកផងដែរមានអ្នកខ្លះបានលើកឡើងថា មានអ្វីបញ្ជាក់ការពិតផងលោកបើយើងមិនបើយើងនិយាយមិនពិតខ្លាចប៉ះពាល់ដល់ខ្លួនយើងវិញណាបងមិនគ្រប់តរខាងណាឡើយសំខាន់គឺជាការពិតបាទនេះគឺជាព័ត៌មានមួយទៀតហើយដែលគឺលោកគ្រូជំនាញខាងកសិកម្មម្នាក់ដែលគាត់មានឈ្មោះថានីណាក៏ដូចជាเพจរបស់គាត់ឈ្មោះថា អៃមែនខ្មែរដែលគាត់ធ្លាប់តែរិះគន់ចំទៅលើសង្គមផ្សេងៗតែឥឡូវគាត់បានរិះគន់ក៏ដូចជាលើកឡើងថាផលិតផលរបស់លោកអុកញ៉ាលេងនវត្រាអាចយកពីថៃមកវេចខ្ចប់ដាក់ឡូហ្គោរបស់ខ្លួនហើយដោយប្រើប្រាស់តារាខ្មែរឲ្យផ្សព្វផ្សាយតាក់ទងទៅនឹងកសិផលធម្មជាតិបាទព័ត៌មានបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមបងប្អូនជួយចុច Like Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗទាន់ហេតុការណ៍អរគុណច្រើនជម្រាបលា